សួស្តីបងប្អូនទាំងអស់គ្នាខ្ញុំនឹងបង្ហាញអំពីដំណោះស្រាយបញ្ហាក្នុងការ login គណនី Telegram របស់យើងបាទជាឧទាហរណ៍ខ្ញុំមាន device 2ទូរស័ព្ទដៃទី1និងទូរស័ព្ទដៃទី2ហើយខ្ញុំបានធ្វើការបង្កើតនិងប្រើប្រាស់នៅគណនី Telegram ដំបូងនៅលើទូរស័ព្ទដៃទី1បាទក៏ប៉ុន្តែបន្ទាប់មកខ្ញុំបានប្រើប្រាស់ទៅលើទូរស័ព្ទដៃទី2ផងដែរនៅគណនីនឹងអញ្ចឹងមានគណនីមួយយើងប្រើប្រាស់2បន្ទាប់មកខ្ញុំធ្វើការ sign out ឬក៏លក្ខណៈថាយើងផ្ដាច់ session ដូចនៅវីដេអូដែលខ្ញុំបានបង្ហាញមុនគឺយើង terminate all session នៅលើ device ទី2ហើយយើងឈប់ប្រើមានតែយើងលុប app នឹងចោលបន្ទាប់មកមានន័យថា account ហ្នឹងគឺវាមានទៅនៅលើ device ទី1តែប៉ុណ្ណោះបាទហើយ device ទី1នេះយើងច្រឡំធ្វើការលុបទៀតឧទាហរណ៍ថាយើងលុបវាចោលបាទបន្ទាប់ពីលុបវាចោលហើយយើងធ្វើការ log in ទៅលើ device ផ្សេងម្ដងបាទ device ទី2ឬក៏ device ទី3នៅ account ហ្នឹងដើម្បីយើងប្រើប្រាស់ឡើងវិញក៏ប៉ុន្តែយើងអត់ទទួលបានសារ notification ឡើយដោយសារតែវាដាក់ថាវានឹងផ្ញើកូដទៅកាន់ device ដែលបានប្រើប្រាស់អញ្ចឹងក៏យើងមក log in នៅ device ទី2អញ្ចឹងវាអត់បានសម្រេចទេទាល់តែអ្នកទាំងអស់គ្នា log in ទៅលើ device ដែលធ្លាប់បានបង្កើតវាគឺ device ទី1ទោះបីជាយើងបានលុបវាចោលក៏ដោយគឺយើងត្រូវ log in ពីព្រោះវាចាំ session ចុងក្រោយបាទ session ចុងក្រោយគឺទៅលើ device ណាដែល log out ក្រោយគេបង្អស់គឺវាជាប់នឹង device នឹងអញ្ចឹងហើយទោះបីជាយើងទៅ log in នៅលើទូរស័ព្ទដៃថ្មីដោយទាមទារលេខសម្ងាត់ដែលវាមិនបានផ្ដល់ឲ្យបាទវាអត់បានផ្ដល់ឲ្យតាមរយៈសារ SMS ទេគឺវាដាក់ថាបានផ្ញើទៅកាន់ app Telegram ដែលនៅលើ device ផ្សេងអញ្ចឹងគឺយើងត្រូវ log in នៅលើ device ទី1ទៅវាបានផ្ញើសារចូលទៅក្នុងលេខទូរស័ព្ទដៃរបស់យើងដើម្បីផ្ទៀងផ្ទាត់ដើម្បីធ្វើការប្រើប្រាស់ទៅលើគណនី Telegram របស់យើងបាទនេះក៏ដូចជាបញ្ហាដែលបងប្អូនមួយចំនួនដែលគាត់បានសាកសួរមកខ្ញុំដែលគាត់ត្រូវការ recover Telegram ប្រើប្រាស់ឡើងវិញអាចថាមកពីគាត់ឈប់ប្រើប្រាស់នៅ Telegram នោះយូរឬក៏យើងលុបនៅ app Telegram នោះដោយមិនបានប្រើប្រាស់នៅលើ device ផ្សេងអញ្ចឹងហើយយើងចង់ recover ឬក៏យក Telegram ដែលយើងបានប្រើនឹងមកវិញគឺយើងត្រូវ log in ទៅលើ device ចាស់ device ដែលយើង log out ក្រោយគេដែលយើងបានភ្ជាប់នឹងបានទៅយើងអាចយកមកប្រើប្រាស់ឡើងវិញបាននេះជាបញ្ហាមួយសម្រាប់ការ log in នៅគណនី Telegram ផងដែរសម្រាប់បញ្ហាមួយចំនួនដែលបងប្អូនដែលគាត់បានជួបក៏ដូចជាខ្ញុំបានសាកល្បងប្រើប្រាស់ក៏បានជួបនឹងបញ្ហានឹងដែរអរគុណច្រើនសម្រាប់ការទស្សនារបស់អ្នកទាំងអស់គ្នាបើអ្នកទាំងអស់គ្នាមានបញ្ហាទាក់ទងនឹង Telegram អាចសាកសួរ comment ខាងក្រោមវីដេអូនេះបានអរគុណច្រើនយើងនឹងជួបគ្នានៅវីដេអូក្រោយជាបន្តទៀតបាទសូមជម្រាបលា